បាទនេះរូបភាព slow motion នៅទឹកទី3អំបញ្ញមិញនេះបាទចូលទាត់យកទៅឆ្វេងទាត់ឆ្វេងកាត់បាទតែអត់ចូលគោលដៅទេបាទមានការរាប់ជាប់សងវិញពីនរតាដែរតែយ៉ាងណាសំណាងនៅតែព្យាយាមដើរចូលអាមេពីចម្ងាយទាត់កងស្មងគ្រាទៅឆ្វេងស្ដាំកែងរុះមួយកន្លែងនេះក្រៀកទៅដួលទាំងពីរលើតាពីរងើបមកវិញជាបន្តទាត់កាត់ឆ្វេងម្នាក់មួយជើងហើយចូលទៅធាក់បាទវាឆ្វេងស្ដាំហាល្អិលរៀងមួយល្អិលបន្តិចបាទណាបន្តទៅការប្រកួតជាបន្តទៀតសំណាងនៅតែដើរចូលសំណាងដើរចូលម៉ាំងកន្លែងនេះមួយទាត់កាត់សងស្ដាំមួយកន្លែងនេះថ្មោលអូយខ្ញុំស្មានថាដូចនៅទឹកទី1ទៅហើយបាយនេះទាត់កាត់សងគ្នាម្នាក់មួយជើងដូចគ្នាហាទាត់សងវិញនេះថយផុតមួយហាទាត់កាត់សងវិញមកទៀតកន្លែងនេះកែងមួយប៉ែដួលព្រឹបក្រហមឬខៀវ បាទទឹកទី1 round 1ណារតច័ន្ទរាជប៉ះជាមួយនឹងប្រុសសំណាងត្រូវការឈ្នះយ៉ាងចាំបាច់ដើម្បីឆ្ពោះដំណើរទៅដណ្ដើមពាននិងក្លាយទៅជាម្ចាស់ពានបាទជាស្ពានមួយឈានទៅរកការប្រកួតវិលជុំដណ្ដើមខ្សែក្រវ៉ាត់នាពេលខាងមុខប្រុសសំណាងតល័យដំរីមានរិទ្ធកូនសិស្សលោកឪញៅម៉ាក់និងលោកគ្រូម៉ាក់សខនចំណែកណារន្តៈចូលមកដីរបស់ណារន្តៈទាត់មកជើងពីប្រុសសំណាងអត់ដល់បាទណារន្តៈមើលទៅរៀងមាំមែនទេក៏ប៉ុន្តែប្រុសសំណាងរៀងវែជាងទាត់មកជើងអូយអូយអូយទាត់ចូលលឿនមែនតើអូយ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  3 4 5 អូយបាទទាត់មួយជើងនេះចូលពេញតែម្ដងបាទ បន្តទៀត ទាត់កាត់របស់ណារន្តៈទាត់មកជើងហោះតាមជើងទាត់មកជើងប្រុសសំណាងវាយម្ដាយចាក់ជង្គង់ពីប្រុសសំណាងគ្រាន់តែបាទដើមទឹកទី1ណារន្តៈទាត់មួយជើងឲ្យប្រុសសំណាងរាប់បាត់ទៅហើយទាត់មកជើងពីប្រុសសំណាងទាត់មកជើងទៀតអើយពីណារន្តៈទាត់មកជើងវាយមកកែងកែងហោះទាត់មកជើងពីប្រុសសំណាងទាត់ច្រាស់ជើងគ្រាកែងទៅកែងបោដើរចូលដើរចូលពីប្រុសសំណាងប្រុសសំណាងដើរយកទាត់មកជើងពីប្រុសសំណាងទាត់ច្រាស់ជើងគ្រាទៅហើយហោះទាត់មកជើងពីប្រុសសំណាងហើជើងទៅទើនៅលើខ្សែសង្វៀនបដូរក្តាប់ដៃកែងមួយទៀតពីណារន្តៈម៉ាត់បដៃទាត់កងស្មងគ្រាម៉ាត់បដៃទៀតពីប្រុសសំណាងហោះធាក់ចេញមួយពីណារន្តៈទាត់មកជើងនេះវត្តកតុយមួយពីប្រុសសំណាងអត់ដល់ទេដកដកដកម៉ាត់បដៃទៀតបាត់ពីរដៃពីណារន្តៈឆ្វេងពីណារន្តៈដែលចូលជើងទាត់មកជើងទៀតពីណារន្តៈឆ្វេងអូយអូយចូលក្តាប់ដៃស្ដាំរបស់ណារន្តៈទាត់ជើងក្រៅមួយពីប្រុសសំណាងម៉ាត់បដៃពីរដៃខៅបាទស្ដាំរបស់ប្រុសសំណាងលោកអាញាកណាចាំចែកចេញសិនតបន្តទៀតម៉ាត់បដៃពីណារន្តៈចូលចាប់ចាក់ជង្គង់កោះពីខាងក្រោយចាប់កាច់អត់ទៅទេអបន្តទៀតទាត់មកជើងពីប្រុសសំណាងទាត់មកជើងប្រុសសំណាងម៉ាត់បដៃពីប្រុសសំណាងទាត់កាត់ទៀតហើយបាទពីណារន្តៈដេផ្លាសេទាត់មកជើងពីប្រុសសំណាងទាត់មកជើងពីណារន្តៈម៉ាត់អាស្ដាំទៅឲ្យរុញផ្ដួលចោលដួលទាំងពីរតោះបន្តទៀតចូលចាប់ចាក់ជង្គង់ប្រុសសំណាងចាប់កាច់កាច់មកទៀតហើយក្លៀងបាទចប់ទឹកទី1 បាទទឹកទី2អាយយចង់ចិញ្ចើមក៏រៀងប៉ោងបន្តិចហើយតាទៅទៀតបាទគូវគ្គជំរុះម៉ារ៉ាតុនបាទកង់ស្មងគ្នាប៉ើងព្រៀបបែកទឹកខ្ចាយបាទទាត់មួយទៀតជាប់បាំងធាក់កាត់ចេញពីនរន្តៈទៅលើប្រុសសំណាងដើរចូលបោះជង្គង់កាត់ម៉ាត់ម៉ាត់ចូលទាត់កាត់សងវិញហាបាទរឹតឆ្វេងស្ដាំអើយតែដោគ្នាអើយបាទលោកឆ្វេងស្ដាំឆ្វេងស្ដាំកែពីប្រុសសំណាងចាក់ជង្គង់ទៅមកលោកអញ្ញាកដាឌូសវណ្ណក៏ធ្វើការបបាយជ័យសិនអាយយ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 យហាសំណាងគេថាអត់កើតទេខ្ញុំរាប់ម្ដងទឹកមួយហើយបាទរៀងបាត់បង់បន្ទុកហើយបាទដាក់ទៅទៀតអាយយបាទសង្ស័យអាលោកគ្រូពេទ្យអាចនឹងមានជាមួយទៅនឹងការងារធ្វើថ្ងៃនេះទៅទៀតទឹកកាត់សងវិញទៅឆ្វេងស្ដាំឆ្វេងស្ដាំអាយយយយ no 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 សំណាងសំណាងអាចស្ដារស្ថានភាពបានវិញទេសម្រាប់ในការប្រកួតនៅទឹកទី2នេះដើរចូលទឹកកាត់មួយទៅឆ្វេងសងវិញសំណាងក៏ដើរចូលសំណាងជុំជើងសេះដើរចូលទាត់មួយកែងបាត់មួយប៉ែពីរសំណាងទៅលើរតៈចាក់ជង្គង់សើកទៅសៀតមកអាយយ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 យអាចនឹងមានយុទ្ធសាស្ត្រថ្មីក្នុងការទឹកទី2នេះណាទាត់ផ្សេងមួយទៀតបាទទឹកកាត់សងវិញទៅឆ្វេងស្រាប់អាយ៉ាយ៉ាយ៉ាមកវល់ឲ្យលឿនតិចអត់បានទេទឹក មួយជើងបានរតៈប៉ើងយ៉ាយ៉ាងណាយ៉ាងណីទៅហើយកពុកកពោរឿងរើសំណំសនួនប្រហាក់ប្រហែលគ្នាជលើមួយសិនអាពាក់កណ្ដាលផ្លូវនៅទឹកទី2 1នាទីកន្លះទៀតដើរចូលទៅរៀងល្អិលតិចហាតាត់កាត់សងមួយលូកបដៅឆ្វេងរបស់ប្រច័នរបស់ប្រុសសំណាងត្រិចឆ្វេងស្ដាំលូកកណ្ដាប់ដៃគ្នាអូយតាត់កាត់សងលូកឆ្វេងស្ដាំចាក់ជង្គង់កែបត់កែចូលក្រៀកចាក់ជង្គង់អត់ទេអាថយជ័យសិនបាទ1នាទីជាងទៀតសម្រាប់ទឹកទី2អាដែលផ្លាត់ដល់ទឹកទី1បន្តិចធ្វើឲ្យប្រុសសំណាងហាក់បីដូចជារៀងពិបាកនេះហើយអាលូកម្ដាយឆ្វេងពីសំណាងសំណាងនៅតដាចូលសំណាងនៅតដាចូលលូកឆ្វេងស្ដាំទឹកកាត់ប៉ាត់ឡាល់ជើងមួយសិនអូយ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 អារៀងពិបាកបន្តិចហើយបាទ40វិនាទីជាងសម្រាប់ទឹកទី2អាសំណាងហាក់ចូលទៅស្មងដៃអេសូល្អិលចេញមួយសិនអត់ទេទាត់កាត់សងពីនរតៈទាត់មួយវិញពីប្រសំណាងដើរចូលទៅទៀតទាត់ស្លាប់ចាប់ជើងបានវត្តដុលអូយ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 សម្លឹងមើលយកអ្នកឲ្យទឹកទាំងសងខាងហាក់បីដូចជាកំពុងតែបោះព្រិយងបាទគេហៅថាបោះព្រិយងបោះប៉ារ៉ូលឲ្យហាមកជើងកន្លែងនេះល្អិលជើងមួយសិនទាត់មួយជើងបាច់ទឹកខ្សែទាត់ធាក់កាត់សងកែកបាត់មួយពីសំណាងក្រៀកចាក់ជង្គង់លោកកញ្ញាកដានឌូស្វាន់បែជាបន្តអូយអូយអា10វិនាទីចុងក្រោយ10វិនាទីចុងក្រោយអាយអូយណាទៅទៀតសំណាងទាត់កាត់មួយសងកែកបុកមួយប៉ែចាក់ជង្គង់ពីក្រោយមួយសិនលោកកញ្ញាកដានបែចេញបាទចាប់ ទឹកទី2 ទឹកទី2 បាទទឹកទី3ជាទឹកកាត់សេចក្តី Final round បាទមកខាងរាប់ដើមទឹកមួយមកខាងទៀតកំពុងតែបុកបាទចាំមើលសិនម៉ាត់បដៃប្រុសសំណាងទាត់មកជើងបដូរក្តាប់ដៃចាក់ជង្គង់ពីប្រុសសំណាងជង្គង់ប្រុសសំណាងចាប់កោះអត់ដួលទេតែដាច់ចំហខ្លួនឯងណារ៉ាន់តាដើរចូលពីប្រុសសំណាងបាទវាយមកបាទទឹក3ហើយចាំដងកាលទៀតទាត់មកជើងទាត់មកជើងទៀតប្រុសសំណាងចូលចាប់ចាក់ជង្គង់ចាក់ជង្គង់តបន្តទៀតទាត់មកជើងពីនរន្តៈទាត់មកជើងប្រុសសំណាងទៅឲ្យចាក់ជង្គង់ពីប្រុសសំណាងជង្គង់ជង្គង់លោកអាញាក្រានឌូសុវណ្ណចាំញ៉ៃចេញសិនតបន្តទៀតទាត់ច្រាស់ជើងគ្នាវាយម្ដាយទៀតពីប្រុសសំណាងចាប់កាច់បោកផ្ដួលទៀតបាទបាទពីនរន្តៈបាទងើបឡើងលឿនលឿនតបន្តទៀតទាត់មកជើងពីនរន្តៈទាត់មកជើងពីប្រុសសំណាងទាត់មួយទៀតពីប្រុសសំណាងកែងពីប្រុសសំណាងចូលចាប់ចាក់ជង្គង់ចាក់ជង្គង់លោកអាញាកដាលចាំដៃបាដាក់កដាលសង្វៀនគោះដៃឲ្យវិបន្តទាត់មកជើងដួលខ្លួនឯងបាត់ទៅហើយនរន្តៈបាទតោះបន្តទៀតដើរចូលទាត់មកជើងម៉ាត់បាត់បាទរវងប្រចានមួយទៀតចាក់ជង្គង់ចាក់ជង្គង់សងលោកអាញាកដាលចាំញែកសាច់ចេញសាច់ជាថ្មីបាទនៅ1នាទី4វិនាទីទៀតទាត់ម្នាក់មកជើងកាត់តឡាចម៉ាត់បាត់ពីរដៃពីប្រុសសំណាងចូលចាប់ធ្វើអីអត់ចេញលោកអាញាកដាលចាប់ញែកចេញទៀតអ่ะណែខ្មងដៃសោចាក់មួយជង្គង់ពីនរន្តៈរុញចេញសិនអីអូយល្អិលទាត់មកជើងទៀតបីម្ដាយចាក់មួយជង្គង់សងវិញពីនរន្តៈទៅលើកីឡាករប្រុសសំណាងអោះទាត់មកជើងទាត់មកជើងម៉ាត់ម្ដាយអូហូយនរន្តៈវាយពេញពេញទាត់មកជើងមកវិញពីប្រុសសំណាងបាទសូស្រត់ដៃមួយបងប្អូនដើរចូលទាត់មកជើងពីនរន្តៈបែកទឹកខ្ចាយអោះ10សេកុងខ្ញុំក្រោយបាទដៃបាទទាត់ច្រាស់ជើងគ្រាសុំមួយទៀតទាត់មកជើងទាត់មកជើងម៉ាត់មកកោយម៉ាត់មកដៃតែមិនត្រូវដៃចូលកែងទៅវិញមកចប់ទឹកបាត់ទៅហើយ បងង្គលខៀវឈ្នះកីឡាករបង្គោលក្រហមដោយពិន្ទុ អបអរសាទរនរតច័ន្ទរាជឈ្នះពិន្ទុទៅលើប្រុសសំណាង។